ិតមកដល់ប្រាំងក្រិះហើយ បើនិយាយនិយាយទៅថ្ងៃនេះម៉ែបានទៅចរា ចង់ទៅតាវិញណាជឿ ចង់ ជឿម៉ែបាយទៅប្រាំងមកទៅតាវិញ ចង់ទៅទៅវិញ ទៅតាវិញណា បានដើរកំសាន្តបន្តិចទេម៉ែស្ដាយដែរខ្ញុំអត់នៅក្បែរម៉ែនោះធ្វើម៉េច ចេះក៏មានបានតំនេះអីថៃអើយសិតថាមកលវឡាណោដូចថាអឺថ្ងៃនេះអាទិត្យចង់មកថាម៉ែបាន ណា មកហើយនៅថានោះចេះទៅលវឡា វល់ទៀត កែកាយដើមដោះណែណោធ្វើស៊ីចឹងណា វល់ការងារចូលការងារសិនហ្នឹងនេះដើរលេងមួយថ្ងៃ លេងបានលេង ស្អែកហ្នឹងធ្វើតទៀតណាចំការខ្ញុំត្រូវដកស្មៅបោកខោអាវកាត់សក់កាត់ចំការអូចំការដោះពេញទៀតខ្ញុំថាគេសម្លឹងមើលខ្ញុំទៀតហើយចំការហ្នឹងសារៀងទៅវិញឯម៉ា តើមានហ៊ានបងរាមខ្វះអីទេហ្នឹងទុកដល់គឺកាត់ទៅឯកណងហើយអស់ចាំនេះបោះម្ដងដល់ហ្នឹងមើលផ្នែកកាញ់ទេអញបោះអស់ធ្វើតិចតិចទៅ។